ខណៈដែលមជ្ឈដ្ឋានទូទៅគាំទ្រនឹងសាទរចំពោះការហាមឃាត់ឧបករណ៍នេសាទធំៗនៅលើបឹងទន្លេសាបប្រជាសហគមន៍នេសាទក្រីក្រមួយចំនួននៅទីនោះអះអាងថាការកំណត់ប្រភេទឧបករណ៍នេសាទខ្លះបានធ្វើឲ្យប៉ះពាល់ដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគេទៅវិញលោកសៃមនីរាយការណ៍ពីខេត្តពោធិ៍សាត់ចន្ទរីធ្លាប់រកត្រីបានពី40ទៅ50គីឡូក្រាមក្នុងមួយថ្ងៃដោយប្រើឧបករណ៍នេសាទធំៗមួយចំនួនដូចជាបឬអួនដែលមានប្រវែងរាប់រយម៉ែត្រជាដើមប៉ុន្តែឥឡូវអ្នកនេសាទវ័យ23ឆ្នាំនៅក្នុងភូមិព្រែកឃុំរាំងតិលនៃស្រុកកណ្ដៀងក្នុងខេត្តពោធិ៍សាត់នេះរកត្រីបានតែពី3គីឡូក្រាមប៉ុណ្ណោះជាមួយនឹងមងប្រវែងមិនលើសពី50ម៉ែត្ររបស់នាងនេះរងថាពិបាករស់ហើយរស់អីអត់បានមងប្រវែងត្រឹម50ម៉ែត្រនេះគឺជាប្រភេទឧបករណ៍នេសាទលក្ខណៈគ្រួសារដែលរដ្ឋាភិបាលកំណត់ឲ្យប្រជានេសាទប្រើប្រាស់នៅក្នុងរដូវបិទនេសាទនេះប៉ុន្តែអ្នកនេសាទនៅទីនេះនិយាយថាការកំណត់នេះបានធ្វើឲ្យពួកគេមិនអាចចាប់ត្រីបានច្រើនគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់ជីវភាពគ្រួសារបានឡើយចន្ទរីប្រាប់ឲ្យដឹងថាជួនកាលនឹងត្រូវបង្ខំចិត្តប្រើមងដែលមានប្រវែងវែងជាងនេះមកវាគ្រួសារឲ្យអត់ទៅចេះតែរត់ទៅចេះតែខំរត់ទៅពេលគេហាមពេលណាឈប់ពេលហ្នឹងប្រជាជននៅទីនេះទាំងជនជាតិខ្មែរទាំងជនជាតិវៀតណាមភាគច្រើនពឹងអាស្រ័យទៅលើការនេសាទដើម្បីទ្រទ្រង់ជីវភាពរស់នៅប្រចាំថ្ងៃពួកគេនិយាយថាក្រៅតែពីរបរនេសាទពួកគេស្ទើរតែមិនអាចរករបរអ្វីផ្សេងធ្វើបានទេនៅទីនេះអ្នកស្រីថាត់យ៉ែមគឺជាភរិយារបស់មេឃុំរាំងតិលហើយក៏ពឹងផ្អែកទៅលើរបរនេសាទនេះដែរអ្នកស្រីនិយាយថាអ្នកស្រីរីករាយនឹងគាំទ្រចំពោះការហាមឃាត់ការប្រើប្រាស់ឧបករណ៍នេសាទខ្នាតធំដែលអាចបង្កឲ្យអន្តរាយដល់ធនធានត្រីនៅក្នុងបឹងទន្លេសាបនេះប៉ុន្តែអ្នកស្រីចង់ឲ្យមានការកំណត់ឧបករណ៍នេសាទជាលក្ខណៈគ្រួសារឲ្យបានសមស្របទៅនឹងស្ថានភាពរស់នៅជាក់ស្ដែងដើម្បីឲ្យប្រជានេសាទក្រីក្រនៅទីនេះអាចរកត្រីបានគ្រប់គ្រាន់សម្រាប់ទ្រទ្រង់ជីវភាពគ្រួសាររបស់ខ្លួនតូចៗបានស៊ីតូចៗដល់វាយអាធំធំអស់ទៅបានអានិតរបស់តូចអត់មានអីរស់ទេនឹងចាប់យកត្រីអស់អានឹងនិយាយពីរឿងអូនធំធំដែលគេវាយកដាទៅលេឬអីតែគ្នារស់របរអញ្ចឹងចេះនោះមានបាតអីបានតែតិចតិចនៅគ្រាន់ចំពោះលោកឡុងសូចែតដែលជាប្រធានសម្ព័ន្ធប្រជានេសាទកម្ពុជានិយាយថាអញ្ញាធរពាក់ព័ន្ធគួរតែពិនិត្យមើលឡើងវិញនៅការកំណត់ឧបករណ៍នេសាទជាលក្ខណៈគ្រួសារនេះលោកនិយាយថាការកំណត់ឲ្យប្រើមងប្រវែងត្រឹម50ម៉ែត្រនេះมันអាចផ្ដល់លទ្ធភាពឲ្យប្រជានេសាទរកត្រីគ្រប់គ្រាន់សម្រាប់ចិញ្ចឹមគ្រួសារបានទេចឹងហើយធ្វើឲ្យប្រជាពលរដ្ឋនេសាទជាលក្ខណៈគ្រួសារដែល50ម៉ែត្រនោះគាត់មិនអាចទទួលយកមកប្រកបរបរចិញ្ចឹមជីវិតបានគាត់បកើទៅអានឹងគឺជាផ្នែកមួយក៏ធ្វើឲ្យគាត់នឹងចូលរួមការនេសាទខុសច្បាប់ផងដែរមន្ត្រីរដ្ឋបាលជលផលមូលដ្ឋានទទួលស្គាល់ថានៅក្នុងស្ថានភាពជាក់ស្ដែងអ្នកនេសាទនៅទីនេះត្រូវការប្រើប្រាស់មងប្រវែងយ៉ាងតិចក៏200ម៉ែត្ររហូតដល់500ម៉ែត្រដែរដើម្បីចាប់ត្រីបានច្រើនល្មមអាចផ្គត់ផ្គង់ជីវភាពរស់នៅប្រចាំថ្ងៃបានលោកពុតសុនលីគឺជានាយរងផ្នែករដ្ឋបាលជលផលខេត្តពោធិ៍សាត់ក្រោយពេលដែលយើងបានចុះសិក្សាហើយវាយតម្លៃឃើញថាมันអាចសមស្របទេมันតុល្យភាពទេណាអានឹងគឺយើងនឹងសុំធ្វើការកែប្រែនៅថ្ងៃក្រោយប៉ុន្តែប្រកាសរបស់ក្រសួងដែលមានចំណាឯកភាពពីនាយករដ្ឋមន្ត្រីមកហើយគឺយើងត្រូវតែអនុវត្តផងយ៉ាងណាក៏ដោយប្រជានេសាទទទូចឲ្យរដ្ឋាភិបាលជាពិសេសក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទគួរតែកំណត់ឧបករណ៍នេសាទឲ្យបានសមស្របទៅតាមស្ថានភាពរស់នៅជាក់ស្ដែងដើម្បីឲ្យសហគមន៍នេសាទនៅទីនេះអាចចិញ្ចឹមជីវិតរបស់ពួកគេបានរាយការណ៍ពីខេត្តពោធិ៍សាត់ខ្ញុំសាយមុនី VOA